រាបសួរប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីសូមស្វាគមន៍ម្ដងទៀតក្នុងវគ្គ2នៃកម្មវិធីសុខភាពខ្ញុំនៃវិទ្យុបារាំងអន្តរជាតិ AFE ប្រធានបទថ្ងៃនេះគឺជំងឺក្រពះដែលនាងខ្ញុំបានជួបសម្ភាសជាមួយនឹងលោកវេជ្ជបណ្ឌិតអង្គចក្រវុឌ្ឍឯកទេសខាងក្រពះនិងពោះវៀននិងជាប្រធានផ្នែកជំងឺក្រពះពោះវៀននៃមន្ទីរពេទ្យកាឡាម៉ែតឃើញថានៅវគ្គ1លោកវេជ្ជបណ្ឌិតបានបកស្រាយរួចហើយពីមូលហេតុនិងអាការៈរោគនៃជំងឺក្រពះនៅពេលនេះនាងខ្ញុំសូមបន្តមានសំណួរពាក់ព័ន្ធនឹងការព្យាបាលវិញម្ដងចា៎ថាតើជំងឺក្រពះដែលលោកវេជ្ជបណ្ឌិតលើកឡើងដូចជាមានជំងឺក្រពះខ្សោយអាស៊ីតច្រាលដំបៅក្រពះរលាកក្រពះនិងមហារីកក្រពះតើជំងឺទាំងអស់នេះអាចព្យាបាលជាដាច់ដែរឬទេលោកវេជ្ជបណ្ឌិតចា៎បាទក្នុងហ្នឹងគឺការដែលព្យាបាលដាច់ឬក៏មិនដាច់គឺវាជាទូទៅគឺវាតាមជំងឺនីមួយៗបាទជំងឺមហារីកក៏អាចព្យាបាលដាច់ដែរតែសំខាន់សំឡងថាតើយើងត្រូវរកវានៅពេលណាដែលអ្នកជំងឺមកធ្វើរោគវិនិច្ឆ័យបាទទៅតាមកម្រិតដែលគាត់មកជួបគ្រូពេទ្យបើសិនជាគាត់មនុស្សម្នាក់ដែលគាត់មានកត្តាបង្ករោគដែលមានកត្តាជាយើងថាហានិភ័យដែលអាចឲ្យឈឺជំងឺហ្នឹងរសាគាត់មានពូជពងអញ្ចឹងគាត់មកជួបគ្រូពេទ្យញឹកញាប់មកគាត់ធ្វើការតាមដានមកធ្វើការតាមដានដែលយើងហៅថាភាសាអង់គ្លេសហៅ screening ណាយើងធ្វើ screening ញឹកញាប់ហើយបើសិនជាមានការសង្ស័យគឺគេអាចព្យាបាលតាមពេលវេលាអាចជាបាទតែបើអ្នកជំងឺហ្នឹងមហារីកក្រពះដែលមកក្នុងដំណាក់កាលដែលយឺតយូរទោះតែគាត់មានរោគសញ្ញាហើយគឺមិនជាទេបាទបាទដូច្នេះហើយជំងឺក្រពះពីហ្នឹងគឺយើងអាចព្យាបាលជាប៉ុន្តែសូមបញ្ជាក់ថាការដែលព្យាបាលជានេះក៏មិនមែនចង់បញ្ជាក់ថាថ្ងៃក្រោយនឹងលែងឈឺទេដែរពីប្រជាជនយើងតែងតែយល់ច្រឡំថាជំងឺក្រពះព្យាបាលមិនជាបាទរ៉ាំរ៉ៃប៉ុន្តែតាមពិតមិនមែនថាមិនជាប៉ុន្តែគាត់ត្រូវជៀសវាងនៅកតាបង្ករោគពីព្រោះជំងឺជឺក្រពះនេះបើយើងព្យាបាលជាហើយតែបើសិនជាគាត់ទៅប្រឈមនឹងកតាបង្ករោគវាអាចឲ្យឈឺទៀតខ្ញុំលើកឧទាហរណ៍ដូចថាអ្នកជំងឺនោះគាត់ឈឺក្រពះដោយសារគាត់ប្រើថ្នាំសរសៃហើយគេមកជួបគ្រូពេទ្យយើងព្យាបាលជាតែថ្ងៃក្រោយបើសិនគាត់ទៅទទួលទានថ្នាំសរសៃទៀតគាត់អាចឈឺទៀតបាទដូច្នេះជំងឺក្រពះខ្សោយក៏អញ្ចឹងជំងឺទឹកអាស៊ីតច្រើនក៏អញ្ចឹងជំងឺក្រពះខ្សោយជំងឺទឹកអាស៊ីតច្រើនជាជំងឺមួយដែលរ៉ាំរ៉ៃមានភាគរយណានោះក៏អាចព្យាបាលជាតែភាគរយណានោះគឺវានៅរ៉ាំរ៉ៃដែលយើងត្រូវការធ្វើការឲ្យគាត់នឹងកែប្រែនៅគេហៅថាការរស់នៅរបៀបរបស់រស់នៅគាត់មួយចំនួនតែបើជំងឺទៅបើក្រពះគឺយើងអាចព្យាបាលជាប៉ុន្តែអ្នកជំងឺត្រូវយល់និងជៀសវាងនៅកតាបង្ករោគដើម្បីកុំឲ្យវាឈឺលើកទី2បាទពីព្រោះជំងឺហ្នឹងវាអត់មានអង់ទីកោដើម្បីការពារយើងដូចជាជំងឺកញ្ជ្រឹលជំងឺថ្លើមបេអីទេបាទមិនមែនថាឈឺម្ដងហើយមួយជីវិតមិនចេះឈឺទៀតទេបាទចាប្រសិនបើអ្នកជំងឺមិនបានទទួលការព្យាបាលត្រឹមត្រូវតើអាចបណ្ដាលឲ្យប៉ះពាល់ដល់អាយុជីវិតដែរឬទេចាបាទគឺវាដំណើរក្រពះបើសិនយើងព្យាបាលមិនបានត្រឹមត្រូវវាអាចមកវាអាចថ្ងៃក្រោយវិវត្តទៅជាផលវិបាកដែលឲ្យមានមហារីកក្រពះវាអាចខ្លាំងទៅជាមហារីកក្រពះឬក៏វាអាចឲ្យធ្លាក់ឈាមបាទឬក៏វាអាចឲ្យធ្លាយក្រពះបាទតែបើជំងឺក្រពះខ្សោយបើសិនយើងព្យាបាលមិនបានត្រឹមត្រូវវាអាស្រ័យទៅនឹងកត្តាដែលមាននៅក្នុងជំងឺក្រពះខ្សោយណាបើសិនអ្នកជំងឺនឹងមានមេរោគក្នុងក្រពះដែលគេហៅថា Helicobacter pylori ហើយដែលវាយើងបានព្យាបាលគឺវាអាចអ្នកជំងឺនឹងប្រឈមមុខនឹងមហារីកក្រពះដែរបាទតែមិនទាំងអស់ទេតែភាគរយណានោះវាអាចប្រឈមមុខដែរប៉ុន្តែអ្វីដែលសំខាន់គឺជំងឺក្រពះខ្សោយនោះវាមិនអោយភាគច្រើនវាមិនអោយស្លាប់ទេបាទតែជំងឺខ្លះវាមិនអោយស្លាប់តែវាធ្វើឲ្យរ៉ាំរ៉ៃវាធ្វើឲ្យយើងនឹងមានការរំខាននៅក្នុងការរស់នៅនិងប្រកបអាជីវកម្មផ្សេងៗដែលធ្វើឲ្យប៉ះពាល់មកពីក្នុងការរស់នៅរបស់យើងហើយត្រង់នេះដែលយើងត្រូវតែព្យាបាលវាឲ្យបានត្រឹមត្រូវដែរបាទខ្ញុំឆ្លាប់លើគេនិយាយដល់ការធ្លាយក្រពះតែនេះបណ្ដាលមកពីជំងឺមួយណាដែរចាដំបៅក្រពះឬក៏យ៉ាងម៉េចចាគឺដំបៅក្រពះបាទដំបៅក្រពះតែឲ្យធ្លាយក្រពះដែលយើងមិនបានព្យាបាលត្រឹមត្រូវវាអាចធ្លាយតែការណែធ្លាយក្រពះនៅក្នុងបច្ចុប្បន្ននេះដែលយើងមានឧបករណ៍ព្យាបាលត្រឹមត្រូវមានការយល់ដឹងច្រើនពីជំងឺដំបៅក្រពះហ្នឹងគឺកម្រណាស់បាទកម្រនឹងមានធ្លាយណាស់លើត្រាអ្នកជំងឺហ្នឹងគាត់មិនដែលមកជួបពេទ្យសោះឲ្យគាត់អាចប្រើថ្នាំសរសៃផងបាទដែលអាចធ្វើឲ្យជាកត្តាឲ្យធ្លាយបាទចាសសូមអរគុណច្រើនលោកវេជ្ជបណ្ឌិតអញ្ចឹងតើមនុស្សបែបណាដែរដែលប្រឈមមុខខ្លាំងនឹងការកើតជំងឺក្រពះនេះចាបាទជំងឺក្រពះនេះបើយើងនិយាយជារួមកត្តាដែលធ្វើបង្កឲ្យវាមានគឺមានកត្តា2ធំៗដែលសំខាន់ហើយកត្តាមួយទៀតបន្ទាប់បន្សំ
បាទដូច្នេះកតាទី1គឺជាការទទួលទានអាហារគ្មានអនាម័យដែលទឹកឆៅបន្លែឆៅហើយដែលអាចចម្លងទៅមានចម្លងមានរោគក្រពះចូលក្នុងខ្លួនដែលគេហៅថា Helicobacter pylori ជាងនេះគឺវាឲ្យឈឺវាឲ្យរលាកក្រពះរ៉ាំរ៉ៃហើយវាអាចធ្វើជាថ្នាលមួយដើម្បីឲ្យក្រពះហ្នឹងងាយនឹងឈឺបាទកត្តាទី1កត្តាទី2គឺការដែលទទួលទានថ្នាំដោយគ្មានវេជ្ជបញ្ជាជាពិសេសនៅប្រទេសកម្ពុជាយើងដែលថ្នាំមានលក់តាមទីផ្សារដែលអ្នកជំងឺអាចទៅទិញដោយគ្មានវេជ្ជបញ្ជាពេលហ្នឹងជាពិសេសថ្នាំសរសៃដែលយើងភាសាបារាំងគេហៅអង់ទីអង់ហ្វ្លាមតូនុងស្តេរីយើងពួកថ្នាំនេះគឺជាថ្នាំបង្ការឈឺចាប់អ្នកជំងឺឈឺសន្លាក់ឈឺចង្កេះឈឺដៃឈឺជើងរហូតដល់ផ្ដាសាយក៏មានអ្នកខ្លះគេប្រើហើយថ្នាំនោះឯងដែលបង្កឲ្យឈឺក្រពះបាទនេះជាកត្តាពីរសំខាន់ណាស់ដែលបង្កឲ្យឈឺក្រពះហ្នឹងដូច្នេះបើសិនជាប្រជាជនយើងគាត់ធ្វើម៉េចគាត់អានមានអនាម័យគាត់ទទួលទានមកស្អាតដាំទឹកឆ្អិនប្រសាទឹកឆ្អិនបន្លែលាងស្អាតមានអនាម័យជៀសវាងការបង្កចម្លងនៅមេរោគនេះគឺគាត់អាចគេចចេញពីជំងឺក្រពះបានភាគច្រើនហើយបើគាត់មិនទទួលទានថ្នាំសរសៃឬក៏ថ្នាំដែលគ្មានវេជ្ជបញ្ជាបាទជាពិសេសថ្នាំពួកអង់ទីអង់ហ្វ្លាមតូនក្នុងស្តេរីយើងនេះថែមទៀតអាហ្នឹងគឺគាត់អាចខ្ញុំសង្កេតឃើញថា 80-90% នៃអ្នកនោះគឺអាចមិនមានជំងឺក្រពះបាទកត្តាទី3បន្ទាប់បន្សំខ្ញុំនិយាយបន្ទាប់បន្សំគឺកត្តាដែលភាពតានតឹងក្នុងអារម្មណ៍ដែលយើងហៅថា stress នេះបាទដូច្នេះបើសិនយើងធម្មតានៅក្នុងពិភពលោកនេះណាក៏មាន stress ដែរការងារប៉ុន្តែគេចេះធ្វើម៉េចបន្ធូរបន្ថយការភាព stress ដោយសាររៀបចំការងារបានត្រឹមត្រូវគេមានពេលហាត់ប្រាណជាពិសេសការហាត់ប្រាណដែលធ្វើឲ្យដែលយើងត្រូវតែធ្វើទាំងអស់គ្នាពួកវាអាចការពារកាត់បន្ថយនៅ stress នេះដែលអាចកាត់បន្ថយនៃការឈឺក្រពះនឹងដែរហើយការហាត់ប្រាណក៏មានសារៈប្រយោជន៍ដើម្បីកាត់បន្ថយជំងឺសៃឈាមជំងឺបេះដូងជំងឺលើសជាតិស្ករទំនុកផ្អែមនេះដែរដែលយើងត្រូវតែធ្វើឲ្យបានគ្រប់គ្នាបាទកត្តានេះគឺសំខាន់ដែលប្រជាជនយើងត្រូវតែដឹងបាទចាស់ភ្ជាប់នៅសំណួរនេះតែម្ដងនេះខ្ញុំចង់ដឹងថាតើប្រជាពលរដ្ឋយើងនឹងគួរថែរក្សាសុខភាពបែបណាខ្លះដែរដើម្បីកុំឲ្យកើតមានជំងឺក្រពះនេះចា៎បាទมันមានអីលំបាកយកទេកត្តាបង្ករោគនៃជំងឺហ្នឹងគឺមាន3ដែលខ្ញុំនិយាយខាងដើមហ្នឹង2សំខាន់អា1ហ្នឹង stress ហ្នឹងទី3យើងត្រូវធ្វើម៉េចកុំឲ្យមានអា3ហ្នឹងបើយើងអាចជៀសវាងពីកត្តាបង្ករោគបានគឺយើងអាចជៀសវាងពីជំងឺនោះបានហើយបាទភាគច្រើនខ្ញុំមិននិយាយថាទាំងអស់ណាភាគច្រើនបាទគឺយើងអាចជៀសវាងតែយើងរស់នៅបានដោយមិនមានបញ្ហាជាក្រពះហើយទោះយ៉ាងណាក៏ដោយបើសិនជាយើងមានការសង្ស័យការឆ្ងល់ថាយើងបារម្ភថាមានបញ្ហាក្រពះយើងត្រូវតែមកជួបគ្រូពេទ្យដើម្បីធ្វើការពិភាក្សាដើម្បីធ្វើរោគវិនិច្ឆ័យបានត្រឹមត្រូវជៀសវាងនៃការទៅទិញថ្នាំខ្លួនឯងដែលជួនណាវាបង្កឲ្យមានរឿងទី2ដែលរឿងនោះធ្ងន់ជាងអារឿងដើមបាទដូចជាអ្នកយើងផ្ដាសាយសោះគាត់ឈឺក្បាលសោះតែគាត់ទៅទទួលទានថ្នាំដោយគ្មានវេជ្ជបញ្ជាស្អប់អាផ្ដាសាយវាជាឯងតាអាឈឺក្បាលជួនណាវាជាឯងតែគាត់មានការឈឺក្រពះហើយអាចបង្កមានបញ្ហាបាទជាគាត់ទៅជួលពីបញ្ហានោះដើម្បីកាត់បន្ថយហើយនេះខ្ញុំឆ្លាប់លឺគឺថាបើសិនជាអត់រងុយច្រើនមួយក៏គេមិនលក់នឹងអាចបណ្ដាលឲ្យមានជំងឺក្រពះដែរតើអាចដែរឬទេចា៎បាទអាគេមិនលក់វានៅក្នុង stress ហ្នឹងឯងមនុស្សមួយដែល stress ហ្នឹងគឺមិនមែនជាមនុស្សគេងលក់ទេបាទជាមនុស្សដែលគេមិនលក់ហ្នឹងឯងបាទនេះខ្ញុំក៏ឆ្លាប់លឺគេថាឈឺក្រពះឬក្រពះមានសុខភាពមិនល្អនោះបើសិនជាយើងពិសារទឹកបានច្រើនអាចជួយសម្រាលបានតើជាការពិតទេចា៎បាទបាទក្នុងហ្នឹងគឺទឹកគឺយើងយល់ថាវាជាការមួយដែលយើងគួរតែទទួលទានច្រើនដែលបានច្រើនទោះជាយើងមិនឈឺក្រពះក៏ដោយចុះតែជាមានសារៈសំខាន់ដែលយើងត្រូវទទួលទានទឹកឲ្យបានច្រើនបាទដូច្នេះបើណាយើងទទួលទានទឹកបានច្រើនទៅវាជួយឲ្យសុខភាពយើងល្អដូច្នេះនោះក៏អាចជួយក្រពះដែរខ្ញុំយល់ស្របបើតែយើងមិនទាន់មានផុសតាវិទ្យាសាស្ត្រដែលបញ្ជាក់ក៏ដោយបាទសូមអរគុណច្រើនលោកចាំដិតពេញថាបទសម្ភាសរបស់យើងបានឈានមកដល់ទីបញ្ចប់ហើយមិននឹងបញ្ចប់បទសម្ភាសតើលោកវិជ្ជាបណ្ឌិតមានអនុសាសន៍ឬមួយក៏ពាក្យពេចន៍ផ្ដាំផ្ញើអ្វីទៅកាន់ប្រិមមអ្នកស្ដាប់ចាស់ពិសេសតទៅនឹងការថែរក្សាសុខភាពក្រពះនេះចា៎បាទគឺខ្ញុំបាទសូមប្រែផ្ដាំទៅលោកស្រីអ្នកនាងកញ្ញាដែលបានស្ដាប់ព័ត៌មានតាមវិទ្យុ RFE នេះគឺបើសិនជាចង់ជៀសវាងនៅជំងឺក្រពះគឺมันមានការលំបាកទេបាទគឺសូមបងប្អូនទាំងអស់គ្នាជៀសវាងនៅកត្តា3
ទីមួយគឺរស់នៅស្អាតមានអនាម័យជៀសវាងកុំញ៉ាំចំណីអាហារដែលមិនមានអនាម័យដែលអាចបង្កឲ្យឆ្លងមេរោគអេលកូបាក់តេរីពីលូរីចូលក្នុងខ្លួនយើងបាទទី2ជៀសវាងនៅការទទួលទានថ្នាំដែលគ្មានវេជ្ជបញ្ជាថ្នាំដែលកតិញខ្លួនឯងបាទដោយគ្មានវេជ្ជបញ្ជាច្បាស់លាស់ហើយទី3គឺយើងត្រូវហាត់ប្រាណការងារត្រូវរៀបចំឲ្យបានស្រួលដើម្បីជៀសវាងនៅ stress ភាពតានតឹងក្នុងអារម្មណ៍នេះបាទសំខាន់ណាស់ហើយ stress និងភាពតានតឹងក្នុងអារម្មណ៍នេះវាមិនធំតាមបង្កឲ្យមានបញ្ហាប្រភេទទេវាអាចបង្កឲ្យជំងឺដទៃទៀតច្រើនបាទជំងឺច្រើនណាស់ដែលអាចបង្កឡើងដោយការដែល stress នេះដូច្នេះការដែលហាត់ប្រាណគឺជាកម្មមួយដែលធ្វើជាប្រចាំហើយត្រូវដាក់ចូលក្នុងកម្មវិធីប្រចាំថ្ងៃរបស់មនុស្សម្នាក់ម្នាក់ក្នុងការហាត់ប្រាណនេះដើម្បីជៀសវាងនៅជំងឺផ្សេងផ្សេងទៀតមិនមែនតែប្រភេទទេហើយដើម្បីជួយឲ្យសុខភាពយើងបានល្អជានិរន្តរ៍បាទហាត់ប្រាណក្នុងបើជួយល្អតិចបំផុតក្នុងមួយអាទិត្យក៏បាន3ដងក្នុងម្ដងបាន1ម៉ោងដែរចាសូមអរគុណជាថ្មីម្ដងទៀតនេះខ្ញុំសូមថ្លែងអំណរគុណចំពោះការចំណាយពេលវេលាផ្ដល់បទសម្ភាសន៍នៅថ្ងៃនេះព្រះមេអ្នកស្ដាប់ជាទីមេត្រីកម្មវិធីសុខភាពខ្ញុំប្រធានបទជំងឺក្រពះដែលមានវាគ្មិនជំនាញគឺលោកវេជ្ជបណ្ឌិតអង្គចក្រាវុធឯកទេសជំងឺក្រពះនិងពោះវៀននិងជាប្រធានផ្នែកជំងឺក្រពះពោះវៀននៃមន្ទីរពេទ្យកាឡាម៉ែតបានដល់នីតិដែលត្រូវគោរពលាពីប្រិយមិត្តហើយចាអរគុណចំពោះការតាមដានស្ដាប់ហើយសង្ឃឹមថាបន្ទាប់ពីស្ដាប់កម្មវិធីយើងហើយប្រិយមិត្តអាចចាប់ផ្ដើមយកចិត្តទុកដាក់ថែទាំសុខភាពឲ្យបានល្អតាមការណែនាំរបស់លោកវេជ្ជបណ្ឌិតពិសេសនឹងបើសិនជាសង្កេតឃើញមានរោគសញ្ញាអ្វីផ្សេងផ្សេងដូចដែលលោកវេជ្ជបណ្ឌិតបានលើកឡើងនេះសូមរុះរានស្វែងរកការព្យាបាលឲ្យទាន់ពេលវេលាចា៎នៅពេលនេះនាងខ្ញុំលីដាព្រមទាំងលោកវេជ្ជបណ្ឌិតចាស់សូមអរគុណនិងសូមជម្រាបលា